ឈានលើខារ៉ាអូខេកម្ពុជារដូវកាលទី1នៅពេលនេះយើងបានរកឃើញហើយចំពោះអ្នកដែលទទួលបាននូវជោគជ័យសម្រាប់គូននីមួយៗរហូតដល់ទៅ3អ្នកបាទតាមក្រុមចំណោទអ្នកទាំង3អ្នកអាចឈរទៅលើ2 7ហើយគូណាមួយបេក្ខជនណាមួយដែលជាអ្នកទទួលបាននូវជោគជ័យអាចដណ្ដើមនៅទឹកប្រាក់រហូតដល់ទៅ3333ដុល្លារហើយក៏គៀកដែរគៀកដល់ចូលដល់វគ្គផ្ដាច់ព្រាត់ហើយសប្ដាហ៍ក្រោយយើងចូលដល់វគ្គពាក់កណ្ដាលផ្ដាច់ព្រាត់បាទវគ្គពាក់កណ្ដាលផ្ដាច់ព្រាត់គឺយកអ្នកដែលគាត់ឈ្នះប្រចាំសប្ដាហ៍បាទមកប្រកួតគ្នាហើយរងចាំមើលអ្នកដែលណាសប្ដាហ៍ក្រោយអ្នកណាខ្លះ3អ្នកអាចបន្តទៅវគ្គផ្ដាច់ព្រាត់ហើយយើងមានវគ្គពាក់កណ្ដាលផ្ដាច់ព្រាត់រហូតដល់2សប្ដាហ៍បាទអញ្ចឹងបងប្អូនណាកុំភ្លេចរងចាំមើលតើតើអ្នកណាគឺជាជើងខ្លាំងប្រចាំសប្ដាហ៍នេះហើយអ្នកណាគឺជាម្ចាស់ជ័យលេខ2សម្រាប់រដូវកាលទី3ដូច្នេះសូមអញ្ជើញបាក់ជើងទៅ3រូបឡើងមកលោកវេទិកាគេមកគេមកមួនណែប្រងចាប់ពើចិត្តកតុយកពើទីកពើអីតើវាងអីក៏ល្អមែននេះមកនេះសិនមកសិនកដាលកដាលហើយថៃហើយថៃមុខថៃវិគីថៃមុខនេះដូចមុខវាយគ្នាខាងក្រោយឆាថៃមុខថៃមើលមុខថៃខឹងអាកាតុំសុកចិត្តរឿងអីវិគីហើយយំហីមិនខឹងគេវាយហើយទុំញ៉ាំអីចែតមិញចាប់អូខេដើម្បីជាកម្លាំងចិត្តនឹងការជូនពរជ័យទៅដល់បេក្ខជនទាំង3រូបខ្ញុំមានប័ណ្ណចម្រៀងមួយប័ណ្ណដើម្បីផ្ដល់ជាកម្លាំងចិត្តដូច្នេះសំច្រៀងតើឡើយខ្ញុំរាប់ជូនបល់1 2 3 Love Tom Blue Jean Jungle Volume សំឡេងធ្លាក់នឹងក្រុមអញ្ចឹងហ៎អស្ចារ្យវិញ when the land is warm ប្រាប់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 ជាភាសាអាមនិចកុំចិត្តជាងកសៀវតែគេវិញអាក្លោមទីចិត្តក្លោមទីដៃទីមីក្រូណាហាមណាហាមអូខេតោះឥឡូវសុំឡើងលើពីរបស់វើបាទតោះកុំជឿញបាយមុខមកខាងនេះបាយបាយបាយទៅផ្ងាក្រួយលើបាយមុខមើលគេគេណាណាអូខេឈើទៅចុះខ្មៅណាចុះខ្មៅអូខេអាមនិចឈរមើលអេឡង់យើងយ៉ាងណាឈើស្រួលអូនឈើស្រួលយេទុកឲ្យរួចអូអីឡងយើងហៅហិតអូខេនីតិចាប់ដើមដើរបានឯតលុយចាប់ដើមរាប់ចាប់ពីពេលណាដែលពីចាប់ដើមបង្វល់អូខេណារយៈពេល333វិនាទីលុយបាទស្មើនឹង3333ដុល្លារអាចជឿបានអីគេអ្នកទាំងបីយើងបានអីគេបានអីគេអូនសងសា2500សងសា2000អីសងសាលើថោកអូខេអញ្ចឹងតាត្រៀមណាត្រៀមហើយណាអូខេឡងហើយអស់ណាអូខេដូចនេះអូខេលុយចាប់ដើមគិតទៅពេលណាដែលពីចាប់ដើមអង្វលអូខេហើយណាអូខេដូចនេះវិញ្ញាសា2000ដូចនេះវិញ្ញាសា2000 2018សូមចាប់ដើមហ៊ីលាក្រោអូខេកម្ពុជាសូមចាប់ដើមចិត្តចិត្តចាអូនអមអូនអមបាទចាចិត្តតាខ្ញុំទៅចិត្តខោចិត្តទៅចិត្តនឹងវាស្នាអុយមានសងសាថុយហើយឯងមកទៅយ៉ាប់មើលអូនអមអមកត់តែពីផកកងងារមិនធ្វើដល់តែ
ចចូលគេជាស្រឡាញ់បងទ្រង់បងទ្រង់អូនរងជាចាំជួយហាមិនសាប់អូនមានតែប្រកាសឆ្លងសង្ឃាឯងស្អីមកមានចិត្តទីមកជួយរកហាពណ៌ប្រាំរយមិនចង់ស្នេហ៍ឲ្យតែត្រមមិនបានពណ៌ប្រាំរយចង់ទៅទីក៏អាចសម្បាទៅតោះសក្រូគ្រៀមសក្រូគ្រៀមតោះអូយឥឡូវនេះសម្រាប់ទី12បានទៅលើជ័យជំនះអាយរ៉ាមកទៅទៀតដល់មុនគេមកនេះអូធ្លាក់យកអាឡងមកអូគេធ្លាក់អលីងអីអេតឡរីគីមិនដឹងអីណោះធ្លាក់ឲ្យស្ទុយជុំនេះអានេះភាសាអង់គ្លេសហៅ knock down knock down រីគីវិញតែក៏ប៉ះល្អណាស់គេអាឡងល្អអីឡងមិនល្អមែនទេមិនដឹងអីណោះទៅធ្វើព្រុសព្រុសជុំគ្នាមានអាប់មកបាក់ប្រាក់ទីខ្ញុំមកធ្លាក់ដោយអូគេទៅអ្នកជុំថាទៅណាអ្នកដែលមិនសមជាប់ត្រូវជាប់វិញតែធ្លាក់ដល់មួយយូរហ្នឹងអាពេលនោះអញអង្គុយលំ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 អត់ទៅហើយតែសាសម្លេងខ្ញុំគេកត់ចោលណាអើមកទៅទៅពីណានេះភ័យធ្លាក់ណាស់ធ្លាក់អូខេចូលរួមមកបោះសន្ទោសបានក្រាំងក្រាំងសូមចូលរួមមកបោះសន្ទោសសម្រាប់បាយកជនបែកជនកូនបើគេប្លែកមែនទេណាអ្នកអាចជឿទៅលើ2បំលបានចំនួន48វិនាទីអូសូមដល់ប្រសរប្រហូតទៅ480ដុល្លារអូវិញមិនទៅទេបាក់គប់តាកាយគប់តាកាយ480បាត់480ដុល្លារ480ដុល្លារមែនតើចាណាបាទឥឡូវនេះបាយតាគេបាយតាគេសូមបសាករៃយកទៅទឹកប្រាក់ឡាមលោវេទីកាទេឡៃមួយនេះនេះមកយើងធ្វើសម្លេងជូនគាត់តែមើងបលធ្វើសម្លេងជូនគាត់តិចសម្លេងជូនលុយគាត់លុយបាត់ប្រាអាយរ៉ាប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 ៉ាអាយវេប៉ាប៉ាប៉ាចូលបានមកឡាប៉ាប៉ាប៉ាណែសាលក៏ធ្វើចឹងដូចបាក់ស៊ីអាយប៉ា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 មកទៅបាទបាទអូបាទអូបងអូបងអររររហបងមួយមួយមួយគេធ្វើសម្លេងរាប់ទេគេធ្វើសម្លេងរាប់បលអមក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 អូខេរីគីមានចាំដែររីគីអូកូនអូកូនបងអូនចារបាទទៅរួមតាប៉ុណ្ណឹងយកមកធ្លាក់ទេអាប៉ែនេះគូបែគូបែមកគូគាត់ប៉ាកាទេកាទេប៉ា
ាំងមកលាក់ប៉ាដល់ខ្ញុំដែរកុំឲ្យលុយមកខ្ញុំអាចមិនហ្នឹងមើលមិនអឺមិនមានចង់និយាយថាទៀតដល់សុំជួយមិនឥឡូវមានចង់អីនិយាយបរហាអារម្មណ៍យើងអពេលហ្នឹងមិនហ្នឹងអាមិនក៏ឈរបានខ្លាំងដែរមិនហ្នឹងនេះគាត់ប៉ះខ្ញុំអូអាប៉ែកប៉ែកហ្នឹងគាត់ថាអមយួយអូគូគេពីនេះគាត់និយាយគាត់ចាណាចាំមើលរុញពីនេះណាតាពុតខ្ញុំទៅឈរបានយូរជាងគេឥឡូវលុយនេះទៅចៃវាកណ្ដាលម្នាក់ណងបងនេះអូសាជាប៉ែកហ្នឹងមករៀលមកឲ្យបងនោះអូខេអរគុណមិនដឹងតើមានអីចង់ជួយប៉ុនកាបងប្អូននេះសុំជួយនេះខ្ញុំសូមអរគុណដល់ស្ថានីយ៍ទូរទស្សន៍ហងមី HD TV ចារស្មីហងមីចាដែលបានអញ្ជើញនេះខ្ញុំមកចូលរួមកម្មវិធី Killer Karaoke ជូនពរឲ្យជួបតែសេចក្តីសុខសំណាងល្អជូនពរដល់បងប្អូនទាំងអស់គ្នាដែលចំណាយពេលវេលាដ៏មានតម្លៃមកតាមដានទស្សនាអរគុណចាអរគុណមណិចអរគុណរីគីមណិចអរគុណគ្នាបន្តសប្តាហ៍ក្រោយប្រឹងហាត់ព្រោះថាយើងត្រូវជួបនឹងអ្នកដែលឈ្នះប្រចាំសប្តាហ៍វគ្គបេក្តាប្រាច់ព្រាត់បាទឈ្នះបើសិនជាយើងសប្តាហ៍ក្រោយឈ្នះទៀតយើងបន្តទៅវគ្គផ្ដាច់ព្រាត់លុយរហូតដល់ទៅ33333ដុល្លារច្រើនណាស់រៀបចំខ្លួនឲ្យក្នុងការប្រកួតប្រជែងសប្តាហ៍ក្រោយជាបន្តទៀតអរគុណចានអរគុណសូមជម្រាបជូនថានៅក្នុងសប្តាហ៍ជាបន្តទៀតលោកអ្នកនៅបានទស្សនាជាមួយនឹងវគ្គ semi final ដែលជាវគ្គក្នុងការប្រកួតរវាងអ្នកឈ្នះប្រចាំសប្តាហ៍នីមួយនីមួយហើយសប្តាហ៍ទី12នេះយើងក៏ឈានចូលដល់ទីប្រចាំថ្ងៃដូច្នេះយើងខ្ញុំក៏សូមថ្លែងអំណរគុណដល់ទស្សនិកជនទាំងអស់ជាពិសេសអ្នកឧបត្ថម្ភដែលបានចូលរួមនៅក្នុងកម្មវិធីសូមបងប្អូនទាំងអស់ស្រឡាញ់បរិស្ថានថែរក្សានិងអភិរក្សធម្មជាតិជាពិសេសសត្វព្រៃនៅក្នុងព្រះរាជាណាចក្រកម្ពុជាមុនបញ្ចប់ក្រុមជួបលោកអ្នកសូមឲ្យទទួលបានទៅនឹងសេចក្តីសុខសេចក្តីចម្រើនពេលនេះយើងខ្ញុំបងប្អូនសូមអរគុណសូមគោរពលាសូមគោរពលា